ជំរាបសួរពុកម៉ែបងប្អូនជាពិសេសអតិថិជនខេមធូលទាំងអស់ជាទីគោរពខេមធូលសពថ្ងៃគឺមានមោទនភាពខ្លាំងមែនទែនដោយសារមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់អតិថិជនសឹងតែ២៥ខេត្តក្រុងបាទសម្រាប់ប្រភេទកូនត្រាក់ទ័រអាមេរិកាំងគឺយើងមានប្រភេទសាំងនិងម៉ាស៊ីនហើយប្រើបានជាង10មុខងារច្រើនមែនទែនម៉ាស៊ីនមួយបើបានផលជាង10មុខងារមានអតិថិជនខេត្តព្រះវិហារគឺគាត់បានកម្មង់ ម៉ាស៊ីនកូនត្រាក់ទ័រអាមេរិកាំងនេះប៉ុន្តែគាត់យកជាប្រភេទសាំងមានដេមកបងប្អូនហើយគាត់យកផាល៣ប្រភេទណាគាត់យកប្រភេទទី១គឺផាលពូនគល់ដែលយើងអាចពូនគល់ស្វាយទៅរៀនដូងអីហ្នឹងបានមួយថ្ងៃ៣ទៅ៥រយគល់បើយើងធ្វើយើងស្ទាត់តិចហើយទី២គាត់យកផាលជ្រួយដីឬក៏សើយដីឲ្យវាធូរអាចកលឹងគល់ឬក៏ធូរទៅតាមរឿងបន្លែអីស្រួលមែនទែន អានេះទី៣គាត់យកប្រភេទមួយទៀតគឺប្រភេទកាត់ស្មៅនិងកំទេចស្មៅក្នុងពេលតែមួយឲ្យទៅជីជីទៅក្នុងដីបាទជីវៀងការភ្លើងឆេះព្រៃឬក៏ធ្វើស្មៅទៅតាមគល់ក្រោមគល់អីហ្នឹងគឺស្រួលមែនទែនហើយប្រភេទកូនត្រាក់ទ័រនេះគឺបងប្អូនមួយចំនួនធំអត់ស្គាល់មួយចំនួនទៅក៏ធ្លាប់ស្គាល់ហើយតែសារមានការប្រើប្រាស់នៅក្នុងស្រុកយើង បងប្អូនរាល់អតិថិជនទាំងអស់មុននឹងទិញផលិតផលពីខេមធូលគឺខេមធូលតែងតែផ្ដល់នូវការប្រឹក្សាមួយយ៉ាងច្បាស់លាស់ពីបច្ចេកទេសថាគាត់គួរទិញផលប្រភេទម៉េចឧបករណ៍យ៉ាងម៉េចដើម្បីកុំឲ្យខាតលុយណាទិញទៅចំគោលដៅតែម្ដងគឺយើងហ្វ្រីអត់គិតលុយនៅក្នុងការផ្ដល់ប្រឹក្សាទី២គឺនៅពេលដែលគាត់ទិញហើយគឺគាត់ទទួលបានការបង្រៀនពីបច្ចេកទេសនៃការប្រើប្រាស់ច្បាស់លាស់គាត់ ទទួលការបានការបង្រៀនពីម៉ោងទៅពីម៉ោងទៅតាមអតិថិជននេះគាត់ធ្លាប់ដឹងអញ្ចឹងណាទី៣បើសិនជាមានបញ្ហាហើយនៃការប្រើប្រាស់គឺគាត់ទទួលបានគ្រឿងបន្លាស់ស៊ីនតែម្ដងអញ្ចឹងគាត់បដូរហើយគឺគាត់បានប្រើបានយូរបើយកអត់មានគ្រឿងស៊ីនគឺប្រើឆាប់ខូចណាហើយបើបងមានកូនត្រាក់ទ័រជាប្រភេទអ៊ីតាលីចិនឬក៏អាមេរិក ហើយចង់ទិញផលបន្ថែមនៅខាងក្រៅថ្លៃបងបងអាចទិញពីខេមធូលគឺខេមធូលផ្ដល់នៅតម្លៃពិសេសណាហើយធានារយៈពេល 3 ឆ្នាំណាគឺទិញហើយដឹងតែពេញចិត្តតែម្ដងបងបងអាចទំនាក់ទំនងមកខេមធូលតាមរយៈលេខទូរស័ព្ទ 012 ឬក៏ 098 735 7079 ឬក៏ទាក់ទងមកផេខេមធូលផ្ទាល់អរគុណ